I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបទាញមុខងារផ្សេងៗដូចជា QR code ឬកាមេរ៉ាផ្សេងៗក៏ដោយចូលមកចេញមកខាងក្រៅដើម្បីងាយស្រួលយើងប្រើប្រាស់ខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលបាទគឺជាកម្មវិធីនៅកន្លែងនេះដែលយើងទាញចេញមកបាទដូចជា record screen នេះដែលខ្ញុំបានទាញចេញមកអញ្ចឹងឥឡូវខ្ញុំនឹងទាញដូចជា QR code សម្រាប់យើង scan មុខតំណែងអីផ្សេងៗបាទយើងត្រូវមាន QR code នៅកន្លែងហ្នឹងឬកម្មវិធីអីផ្សេងៗយើងអាចទាញវាបាននៅក្នុង setting បងប្អូនទាំងអស់គ្នាអញ្ចឹងពេលខ្លះបងប្អូនទាំងអស់គ្នាក៏គាត់អត់បានដឹងដែរអ្នកខ្លះក៏គាត់ដឹងអញ្ចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាយើងចូលទៅក្នុង setting របស់យើងមកបាទយើងចូលក្នុង setting របស់យើងបន្ទាប់ពីយើងចូលក្នុង setting ហើយបងប្អូនទាំងអស់គ្នាអូសចុះមកខាងក្រោមមករកពាក្យថា control center បងប្អូនទាំងអស់គ្នាបាទនេះរូបដែលមានសញ្ញាបិទបើកដូចបិទបើកនេះអញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើវាមកបាទបន្ទាប់ពីយើងចុចពីលើនឹងមកបងប្អូនទាំងអស់គ្នាមើលនៅកន្លែងសញ្ញាក្រហមនេះគឺជាសញ្ញាដែលយើងទាញកម្មវិធីចេញមកខាងក្រៅកន្លែងសញ្ញាក្រហមនេះបងប្អូនទាំងអស់គ្នាហើយសញ្ញាពណ៌ខៀវនេះគឺយើងមិនទាន់បានទាញវាចេញខាងក្រៅទេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ទាញកម្មវិធីមួយណាចេញមកខាងក្រៅសម្រាប់ខ្ញុំទាញចេញអស់ហើយគឺនៅសល់តែscan នេះបងប្អូនទាំងអស់គ្នា code scanner នេះបាទកន្លែងយើង scan QR code អញ្ចឹងខ្ញុំគ្រាន់តែចុចកន្លែងសញ្ញាបូកនេះមកអញ្ចឹងវានឹង load ចូលមកលើនេះបងប្អូនឃើញ load ទេបាទ load មកលើនេះអញ្ចឹងបើសិនជាឧទាហរណ៍បងប្អូនទាំងអស់គ្នាចង់ដកកម្មវិធីណាចេញវិញគាត់ដល់បងប្អូនទាំងអស់គ្នាចុចលើសញ្ញាដកនេះមកឃើញទេគេដាក់ remove អញ្ចឹងកន្លែងយើងដកហ្នឹងវានឹង load ចុះមកខាងក្រោមនឹងវិញបងប្អូនទាំងអស់គ្នាបើសិនបងប្អូនចង់បន្ថែមកន្លែងណាក៏បានយើងចង់បន្ថែមចេញទៅខាងក្រៅទាំងអស់ក៏បានដែរសាច់តែយើងទេអញ្ចឹងឥឡូវខ្ញុំបានទាញវាចេញទៅខាងក្រៅហើយ QR code ហ្នឹងឥឡូវយើងចេញទៅខាងក្រៅវិញហើយយើងទាញមើលវិញបាទហើយខ្ញុំទាញមើលនេះបងប្អូនឃើញទេនេះ QR code បាទខ្ញុំទាញចេញមកខាងក្រៅហើយអញ្ចឹងបងប្អូនទាំងអស់គ្នាងាយស្រួលទេ QR code នេះបងប្អូនអាចទៅ scan កម្មវិធីអីផ្សេងៗបាទ scan ដូចជា advanced scan អីផ្សេងៗបានទាំងអស់បាទ QR code ហ្នឹងហើយកម្មវិធីផ្សេងៗបងប្អូនអាចទាញចេញមកបានបើសិនជាមិនទាន់ទាញចេញមកដូចខ្ញុំបាទហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាកំពុងទស្សនាវីដេអូមួយនេះឬគាត់មិនទាន់បានទាញចេញដូចខ្ញុំទេបងប្អូនអាចសាកល្បងបានបាទវាងាយស្រួលទេបងប្អូនទាំងអស់គ្នាហើយក៏អរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងពេញចិត្តបាទហើយសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ I never made it